កាងមួយយ៉ាងធ្វើយ៉ាងណាឲ្យខ្មែរក្រមឬក៏សញ្ជាតិទាំង54ហ្នឹងបំបត្តិភាពក្រៃក្រហ្នឹងដែរណោអញ្ចឹងបំបត្តិភាពក្រៃក្រហ្នឹងថាតើធ្វើដោយវិធីសាស្ត្រណាដើម្បីភាពក្រៃក្រហ្នឹងវាអាចបាក់រសាត់ទៅបានអញ្ចឹងចំណុចហ្នឹងហើយដែលបងប្អូននាងត្រូវតាមដានថាចំណុចទី1ដែលបំបត្តិភាពក្រៃក្រហ្នឹងតើគេធ្វើយ៉ាងម៉េចនៅប្រទេសវៀតណាមបន្តិចទៀតយើងនឹងបកស្រាយទៅតាមចំណុចមួយមួយដែលវាទាំងអស់នោះមានទាំង7ចំណុចតែធំធំទៀតសម្រាប់អភិវឌ្ឍឲ្យអាចំណុចទី1ដែលហៅថាណូប៉ៅទីហ្នឹងឲ្យបំបត្តិភាពក្រៃក្រនោះមាន7ទិសដៅរបស់វាសម្រាប់ធ្វើការងារអភិវឌ្ឍឲ្យបំបត្តិភាពក្រៃក្រនោះចូលមានចំនួន7ចំណុចទៅក្នុងហ្នឹងទៀតនៃចំណុចទី1នៃគោលការណ៍ទី1អញ្ចឹងកុំបងជាទីស្ការៈរិនជាទីរាប់អានហើយប្រធានុធរៈខ្មែរនិងខ្មែរក្រមយើងទាំងអស់ជាទីសក្ការៈនឹងរាប់អានផងដែរបាទហើយប្រសើរណាស់យើងជាអ្នកព័ត៌មានយើងតែងតែស្វែងរកនៅចំណុចមួយចំនួនដែលតាក់ទងជាមួយនឹងច្បាប់អន្តរជាតិដើម្បីផ្ដល់នៅព័ត៌មានសម្រាប់ឲ្យប្រជាជនយើងជាពិសេសប្រជាជនខ្មែរកម្ពុជាក្រមយើងជាអ្នកដែលខ្វះខាតនៅព័ត៌មានខ្វះខាតនៅចំណេះដឹងមួយចំនួនដែលតាក់ទិនជាមួយនឹងច្បាប់អន្តរជាតិដែលយើងថ្ងៃនេះបានបង្វែរអារម្មណ៍ប្រិយមិត្តក៏ដូចជាញាតិញោមបងប្អូនខ្មែរយើងទាំងអស់ហ្នឹងមកជួបជាមួយនឹង Sustainable Development Goal ហ្នឹងគឺហៅថាច្បាប់របស់អង្គការសហជាតិក្រោយពីពេលដែលអង្គការសហជាតិហ្នឹងគេបានកន្លងគេបានធ្វើរួចស្រេចទៅហើយហៅថា Millennium Goal ហ្នឹងគឺថាសហសវត្តកន្លងទៅហើយគឺថាឆន្ទៈនៃសហសវត្តនឹងបានកន្លងទៅហើយមួយហ្នឹងគឺថាយើងមើលថាអាចចំណុចដែល Millennium Goal ហ្នឹងគឺថាបងប្អូនយើងប្រហែលជាគ្មានណាយល់ទេអញ្ចឹងគោលការណ៍ប្រកបដោយចីរភាពហ្នឹងវាមានដំណាក់កាលរបស់វាតាមលំដាប់មកអញ្ចឹងលំដាប់ទី1ដែលអង្គការសហជាតិគេបានស្រាវជ្រាវហើយគេបានលើកឡើងជាគោលការណ៍សម្រាប់អភិវឌ្ឍហ្នឹងគឺថា Millennium Goal ហ្នឹងគឺថាសហសវត្តគោលការណ៍សហសវត្តហ្នឹងគឺថាគេបានលើកឡើងហើយគេបានធ្វើកន្លងមកហើយហើយក្នុងកំឡុង10ឆ្នាំកន្លងមករួចស្រាវជ្រាវគាត់ប៉ុន្តែសួរថាសូមបីតការយល់ដឹងរបស់ខ្មែរក្រមហ្នឹងមិនតមានណាយល់ដឹងថា Millennium Goal ហ្នឹងជាស្អីផងអញ្ចឹងការងាររបស់អង្គការសហជីពបានកន្លងទៅហើយក៏ប៉ុន្តែសួរថាអាចំណុចហ្នឹងមានធ្លាក់ដល់ប្រទេសវៀតណាមទេថាប្រទេសវៀតណាមបានសញ្ញាយកអាគោលការណ៍ហ្នឹងយកទៅប្រើលុយហ្នឹងអស់បាត់ទៅហើយលុយដែលចំណាយទៅលើ Millennium Goal ហ្នឹងវាបានតើបានអង្គការសហជីពជាពិសេសដោយប្រទេសអូសាលីហ្នឹងវាគេបានធ្វើតាំងពីប្រហែលឆ្នាំមកហើយហើយគឺគេបានយកចំនួនហ្នឹងទៅអភិវឌ្ឍនៅសង្គមខ្មែរក្រមហ្នឹងទៅតាមអាគោលការណ៍ Millennium Goal ហ្នឹងរួចស្រេចបាត់ទៅហើយក៏ប៉ុន្តែខ្មែរក្រមយើងអត់បានដឹងទេមកអំពីអីមកអំពីការស្រាវជ្រាវរបស់ខ្មែរក្រមយើងអត់មានអ្នកដែលជំនាញការក្នុងការងារផ្ដល់ជាព័ត៌មានក្នុងការងាររីរោគមធ្យោបាយណាដើម្បីបញ្ជូនជាព័ត៌មានទៅឲ្យខ្មែរយើងនៅទឹកដីកម្ពុជាក្រមឲ្យយល់អំពីការអភិវឌ្ឍរបស់អង្គការសហជីវិតហ្នឹងគឺថាអភិវឌ្ឍទៅតាមគម្រោងអីខ្លះអញ្ចឹងគម្រោងដែល Millennium Goal ហ្នឹងឆ្លងបាត់ហើយហើយឃើញថាប្រជាជនយើងត្រូវបានយួនហ្នឹងគេទុកឲ្យនៅក្រៅខ្នងគេមិនអាចយួរមកអភិវឌ្ឍនៅចំណុចតាមមួយហើយគេក៏មិនផ្សព្វផ្សាយព័ត៌មានទៅអស់ហើយយើងដឹងថានេះជាគម្រោងរបស់អង្គការសហជីវិតដើម្បីអភិវឌ្ឍនៅតំបន់ហ្នឹងមានបញ្ហាស្អីដូចជារិនលើកឡើងមកអញ្ចឹងអានេះជាចំណុចដែលគេបោះបង់យើងចោលចំណុចដែលគេបំភ្លេចយើងក៏ប៉ុន្តែសួរថាអញ្ចឹងដល់ចំណុចមួយដែលចំណុចដែលយើងចាប់ដើមនិយាយនេះគឺថាចំណុចហ្នឹងគឺថាគេបន្តវេនតាំងពីអាមលីនៀមហ្គោលហ្នឹងរហូតដល់ឡៅហ្នឹងរហូតដល់ឆ្នាំ2030គឺថាជាចំណុចមួយដែលគេបានកំពុងតែបន្តគេបានកំពុងតែបន្តធ្វើមានន័យថាបានធ្វើហើយធ្វើមិនតាន់ចប់មានន័យថាបានកំពុងតែធ្វើមិនតាន់ចប់ណាតែបងប្អូនសួរថាក្នុងរយៈពេលអាមលីនៀមហ្គោលហ្នឹងធ្វើហើយរួចស្រេចឥឡូវក្នុងរយៈពេលដល់ឆ្នាំទី30តើយើងសួរថារយៈពេលកន្លងមកហើយមកដល់ឆ្នាំ2024ណាគេធ្វើមកឥឡូវហ្នឹងគឺថា6ឆ្នាំបាត់ទៅហើយអញ្ចឹង5 6ឆ្នាំសួរថាយើងទទួលបានស្អីដល់នៅទឹកដីកម្ពុជាក្រោមយើងអត់តន់បានដឹងមកអំពីយើងគ្មានអនាយជួយផ្ដល់ជាព័ត៌មានហើយជាពិសេសទៀតបងប្អូនខ្មែរក្រមយើងមិនយល់ដឹងអំពីអាចំណុចដែលជាគោលការណ៍របស់អង្គការសហជីវិតយើងគឺជាស្អីទេអញ្ចឹងជំនួយជាថវិកាជំនួយជាប្រព័ន្ធគោលនយោបាយរបស់អង្គការសហជីវិតយកឲ្យប្រទេសវៀតណាមធ្វើទោះបីប្រទេសវៀតណាមធ្វើមិនធ្វើក៏យើងអត់បានដឹងទេ
អញ្ចឹងជាចំណុចទាំងហើយដែលតិចទៀតរិននឹងលើកឡើងមួយមួយគោលការណ៍មួយដែលហៅថា no poverty ហ្នឹងគឺថាបំបត្តិភាពក្រីក្រសួរថាប្រទេសវៀតណាមហ្នឹងមានគោលការណ៍មួយយ៉ាងធ្វើយ៉ាងណាឲ្យខ្មែរក្រមឬក៏សញ្ជាតិទាំង54ហ្នឹងបំបត្តិភាពក្រីក្រហ្នឹងដែរណាអញ្ចឹងបំបត្តិភាពក្រីក្រហ្នឹងថាតើធ្វើដោយវិធីសាស្ត្រណាដើម្បីភាពក្រីក្រហ្នឹងវាអាចបាត់ឧបសគ្គទៅបានអញ្ចឹងចំណុចហ្នឹងហើយដែលបងប្អូនយើងត្រូវតាមដានថាចំណុចទី1ដែលបំបត្តិភាពក្រីក្រហ្នឹងតើគេធ្វើយ៉ាងម៉េចនៅប្រទេសវៀតណាមបន្តិចទៀតយើងនឹងបកស្រាយទៅតាមចំណុចមួយមួយដែលវាទាំងអស់នោះមានទាំង7ចំណុចតែធំទៀតសម្រាប់អភិវឌ្ឍឲ្យអាចំណុចទី1ដែលហៅថា no poverty ហ្នឹងឲ្យបំបត្តិភាពក្រីក្រនោះមាន7ទិសដៅរបស់វាសម្រាប់ធ្វើការងារអភិវឌ្ឍឲ្យបំបត្តិភាពក្រីក្រនោះចូលមានចំនួន7ចំណុចទៅក្នុងហ្នឹងទៀតនៃចំណុចទី1នៃគោលការណ៍ទី1អញ្ចឹងទេយើងនៅថ្ងៃនេះចង់លើកឡើងថាទាំង17ចំណុចរបស់អង្គការសហជាតិដែលអភិវឌ្ឍឲ្យប្រជាជនខ្មែរក្រមយើងនៅចំណុចទី1ហ្នឹងបាត់ភាពក្រៃក្រោហ្នឹងតើយើងត្រូវតាមដានយ៉ាងម៉េចណាប្រជាជនយើងសំខាន់ហ្នឹងត្រូវចេះតាមដានថាគោលការណ៍របស់អង្គការសហជាតិហ្នឹងពីមុនយើងអត់បានដឹងណាមលីរៀមគោលបានឆ្លងកាត់ហើយឥឡូវអា sustainable goal នេះយើងគួរតែដឹងយើងគួរតែដឹងវិញយើងថាឥឡូវពីមុនយើងបានកន្លងទៅហើយយើងបោះបង់មកចោលទៅយើងមិនបានយល់តែឥឡូវទៅបានអង្គការយើងទៅបានសហព័ន្ធយើងលើកឡើងយកអាគោលការណ៍ប្រកបដោយចីរភាពហ្នឹងយកមកនិយាយឲ្យបងប្អូនយើងចាប់ឲ្យបាននៅចំណុចមួយមួយហើយយល់ដឹងចំណុចហ្នឹងទៅសង្កេតមើលថានៅទឹកដីកម្ពុជាក្រោមហ្នឹងរដ្ឋាភិបាលយួនអាជ្ញាធរដែនដីហ្នឹងមានធ្វើអ្វីខ្លះសម្រាប់យើងដែរណាកាលណាចំណុចហ្នឹងដែលយើងចាប់បានហើយយើងចេះតាមដានយើងចេះសង្កេតមើលនៅគោលនយោបាយរបស់ប្រទេសវៀតណាមដែលបានសញ្ញាយល់លុយជាពិសេសដូចយើងនៅអូសាលីយើងតវ៉ាចំណុចមួយចំនួនដែលតែកតិនជាមួយនឹងលុយថវិកាដែលបានមកអំពីការបង់ពន្ធពីយើងទាំងអស់គ្នាឲ្យរដ្ឋថៃបាអូស្ត្រាលីហ្នឹងគេយកទៅជួយជំរុញអាគោលការណ៍ស្ថាបនាអភិវឌ្ឍប្រកបដោយចីរភាពនៅប្រទេសវៀតណាមហ្នឹងគឺលុយពួកយើងនៅទីនេះអញ្ចឹងយើងចង់បានឲ្យបងប្អូនយើងនៅកម្ពុជាក្រោមទទួលបានលុយទាំងអស់ហ្នឹងលុយនឹងមិនមែនជាលុយខេះជាលុយដុំសម្រាប់ឲ្យដល់ដៃប្រជាពលរដ្ឋយើងទេគឺថាគេទៅធ្វើយ៉ាងណាបង្កើតឲ្យមានក្រុមហ៊ុនបង្កើតឲ្យមានទីភ្លើងទឹកអង្គការដតៃទៀតដែលជាអង្គការមួយដែលជាអង្គការដែលគូសម្រាប់ទៅជួយឲ្យប្រជាជនមានការងារធ្វើមានកន្លែងឧទាហរណ៍ថាឡូវបងប្អូនយើងធ្វើស្រែចម្ការបានហើយគ្មានទីផ្សារលក់អញ្ចឹងហើយមានអង្គការហ្នឹងយកលុយហ្នឹងទៅជួយស្ថាបនាយ៉ាងម៉េចឲ្យមានក្រុមហ៊ុននឹងទៅទិញអាស្រូវស្រែចម្ការពីយើងនឹងដែលផលិតបានហ្នឹងដើម្បីយើងយកទៅបានលុយមកវិញដើម្បីធ្វើការចលនាហ្នឹងវិលជុំគ្នាទៅអាហ្នឹងឲ្យបង្កើតឲ្យមានការងារមានការចំណូលចូលជារៀងរាល់ថ្ងៃនេះហើយជាការមួយដែលបំបត្តិនៅភាពក្រៃក្រោហ្នឹងជាចំណុចទី1ដែលរិនលើកឡើងហ្នឹងដើម្បីឲ្យបងប្អូនយើងចេះតាមដានចំណុចមួយមួយទាំងអស់ហ្នឹងនោះហើយជាការអភិវឌ្ឍប្រកបដោយចីរភាពហ្នឹងឯងអូខេ